បាទសូមគោរពជម្រាបសួរបងប្អូនអ្នកទស្សនានៅក្នុងផេកអសរសាស្ត្រនិងសង្គមបាទថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតហើយនៅក្នុងការសិក្សាពាក់ព័ន្ធទៅនឹងសំណេរនៃអក្សរាវិរុទ្ធនៅក្នុងភាសាខ្មែរហើយនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំសូមបន្តបាទនៅចំណុចមេរៀនដែលខ្ញុំលើកឡើងអំពីគោលការណ៍ដែលមានចែងនៅក្នុងវចនានុក្រមបាទបងប្អូនមួយចំនួនបងប្អូនបានតាមដានបងប្អូននឹងបានយល់អំពីអ្វីដែលខ្ញុំបានលើកឡើងនៅក្នុងថ្ងៃនេះយើងបន្តទៅទាំងអស់គ្នាមួយទៀតថ្ងៃមុនខ្ញុំនិយាយអំពីឧទាហរណ៍ដំបូងឡើយខ្ញុំនិយាយពីគោលការណ៍ណាគោលការណ៍រាយចេញរាយគោលការណ៍ត្រួតចេញត្រួតហើយយោងទ្រឹស្ដីក៏ដូចជាដូចថាខ្លឹមសារចាក់វចនានុក្រមយកមកបង្ហាញហើយបន្ទាប់ក្រោយមកខ្ញុំក៏លើកឧទាហរណ៍នៅក្នុងវចនានុក្រមយកមកបង្ហាញទៀតថាគោលការណ៍រាយសរសេរយ៉ាងម៉េចគោលការណ៍ត្រួតសរសេរយ៉ាងម៉េចឥឡូវនេះក៏នៅតែបន្តអញ្ចឹងដែរបាទអត់តាន់ទៅណាទេហើយខ្ញុំក៏អត់តាន់ចូលទៅគោលការណ៍អាស្រ័យផ្នត់នៅឡើយទេគឺសូមបន្តគោលការណ៍វចនានុក្រមឬក៏គោលការណ៍អាស្រ័យឫសបាទគោលការណ៍អាស្រ័យឫសរាយចេញរាយត្រួតចេញត្រួតនោះបន្តបន្តទៀតតាមកពុតត្រូវធ្វើច្រើនប៉ុន្តែដោយសារតែបើច្រើនពេកទៅបងប្អូនខ្លាចមានភាពចិញ្ចាន់ស្លាញអញ្ចឹងគ្រាន់តែឧទាហរណ៍1 2 1 2កន្លែងណាដែលអត់បានលើកឡើងវីដេអូក្រោយនឹកឃើញលើកឡើងជូនបន្ថែមអញ្ចឹងទៅបាទឥឡូវយើងមើលនៅក្នុងឧទាហរណ៍ដែលខ្ញុំដាក់ពាក្យ2នេះវាមានច្រើនប៉ុន្តែឧទាហរណ៍2នោះបងប្អូនយល់បានហើយបាទយើងមើលពាក្យហែពាក្យហែជាពាក្យដែលសរសេររាយមែនទេហ្នឹងហើយអត់មានត្រួតអត់មានក្រវ៉ាត់អត់មានផ្ញើជើងអីទាំងអស់បាទអាហ្នឹងប្រសិនបើយើងសិក្សានៅក្នុងគោលការណ៍វចនានុក្រមគឺវាជាពាក្យតូលបាទជាពាក្យរាយនិយាយស្រួលស្ដាប់ថារាយហ៎បាទអត់មានត្រួតមានអីទេប៉ុន្តែដល់យើងឃើញដល់ពាក្យដែលត្រូវចេញមកនេះបាទពាក្យដែលចេញមកនេះវាទៅជាលំហែហើយមានរូបសំណេរបែបនេះមួយមានសំណេរបែបនេះមួយណែអានេះចូលដល់វគ្គបងប្អូនដែលត្រូវដោះស្រាយបញ្ហាមួយគ្នាបងប្អូនធ្លាប់បានបោះឆ្នោតធ្លាប់បានផ្ដល់ជាមតិយោបល់ទៅលើពាក្យដែលមានការបង្ហោះនៅក្នុងបណ្ដាញសង្គមណាបងប្អូនឃើញពាក្យសរសេរត្រួតឲ្យត្រូវសរសេរខុសឲ្យត្រូវឬក៏ថាសរសេរត្រួតត្រូវសរសេររាយខុសសរសេររាយត្រូវសរសេរត្រួតខុសជាដើមណោះដែលបងប្អូនថាវចនានុក្រមលោកចែងហើយថារាយចេញទៅត្រូវតែរាយដូចគ្នាត្រួតចេញទៅត្រូវតែត្រួតដូចគ្នាឥឡូវខ្ញុំបងប្អូនមើលក្នុងករណីនេះម្ដងណាឫសរាយទេប៉ណ្ណេះដល់តែចេញទៅមិនដែរយើងឃើញសំណេរលំហែតសេជាត្រួតបែបនេះផងលំហែតសេជារាយបែបនេះផងអញ្ចឹងប្រសិនបើគេឲ្យបងប្អូនបោះឆ្នោតតើបងប្អូនបោះឆ្នោតថាតើសំណេរទាំងពីរហ្នឹងមួយណាត្រូវលំហែនឹងបងប្អូនសរសេរបែបណាបងប្អូនធ្លាប់ប្រកាន់គោលការណ៍ពីមុនមកបងប្អូនថាទេលំហែនេះត្រូវព្រោះអើណាខាងនេះណាព្រោះនេះរាយបាទលំហែនេះត្រូវពីព្រោះអីគោលការណ៍វចនានុក្រមថាគឺរាយចាញ់ទៅគឺត្រូវតែរាយដូចគ្នាអញ្ចឹងសរសេរលំហែនឹងបានត្រូវណាបងប្អូនថានេះខុសទេពីព្រោះអីបងប្អូនអាថានេះរាយតើអញ្ចឹងចាញ់ទៅត្រូវតែរាយដូចគ្នាហ្នឹងហើយបានដល់ដល់ឃើញវចនានុក្រមលោកទសេបានទាំងពីរអញ្ចឹងបងប្អូនថាបងប្អូនផ្លាស់ប្ដូរគំនិតវិញហេ
អារីក៏ត្រូវអាត្រួតក៏ត្រូវណាដូចគ្នាតាណែបងប្អូនដោដោកំណត់ណាអញ្ចឹងធ្វើម៉េចអាហ្នឹងមូលហេតុអីមូលហេតុអីបានបងប្អូនម្ដងយករាយត្រូវបងម្ដងយកត្រួតត្រូវហើយមកដល់ពេលនេះបងប្អូនថារាយនឹងក៏ត្រូវត្រួតនឹងក៏ត្រូវចម្លើយអត់មានអីប្លែកទេខ្ញុំគិតថាអត់មានអីប្លែកទេគឺបងប្អូនបើកវចនានុក្រមមកបងប្អូនឃើញថាវចនានុក្រមមានកត់ត្រាទាំងពីរហ្នឹងអញ្ចឹងបើមានកត់សំណេរទាំងពីរហ្នឹងបងប្អូនថាត្រូវទាំងពីរពីព្រោះឃើញក្នុងវចនានុក្រមទាំងពីរណាអឺហេតុផលមានតែប៉ុណ្្នឹងឯងណាតែអ្វីដែលខ្ញុំចង់បង្ហាញឲ្យលះពីហេតុផលហ្នឹងវាមិនមែនតែរឿងប៉ុណ្្នឹងទេវាមិនមែនធំថារាយចាញ់រាយត្រួតចាញ់ត្រួតដោយដែលគោលការណ៍នៅក្នុងវចនានុក្រមចាញ់ហើយมันបានទូទៅ 100% ទេអញ្ចឹងយើងត្រូវរៀនគោលការណ៍មួយទៀតគឺគោលការណ៍អាស្រ័យផ្នត់ប៉ុន្តែយើងអត់ទាន់ដល់ទេខ្ញុំឧទាហរណ៍នៅក្នុងគោលការណ៍នឹងឲ្យបានតាមលំដាប់លំដោយពីសិនណាហើយមកដល់ពេលនេះខ្ញុំឧទាហរណ៍អំពីរឿងសំណេរដែលចាញ់បាន2នេះហ្នឹងហើយឥឡូវយើងមើលខាងក្រោមវិញបាទខាងក្រោមល្អងយើងថាមិនត្រួតណាពីព្រោះលោត្រួតលើអលើអីហ្នឹងសំណេរហ្នឹងល្អងហ្នឹងគឺត្រួតបាទសំណេរហ្នឹងត្រួតហើយពីព្រោះនៅក្នុងគោលការណ៍លោកបានចែងថាសំណេរកិរិយាសព្ទឬក៏គុណសព្ទតោដែលមានជើងតម្រួតអសតម្រួតដែលមានកវាត់មានផ្ញើជើងអីជាដើមហ្នឹងចេញមកត្រូវតែសរសេរតម្រួតដែរឥឡូវយើងឃើញតែសរសេរតម្រួតអាហ្នឹងយើងថាតម្រួតដល់ចេញមកស្រាប់តែឃើញសំណេរហ្នឹងមាន2បែបណាសំណេរហ្នឹងមាន2បែបឧទាហរណ៍ថាបងប្អូនឃើញសំណេរនេះបងប្អូនថាទេអានឹងមិនត្រូវទេព្រោះធ្លាប់ជុលពីដើមមកថាបើកាលណាអានេះត្រួតអញ្ចឹងមិនគួរទៅសេបែបនេះទេអេគួរទៅសេបែបនេះមិនត្រូវបងប្អូនថាអញ្ចឹងដូចជំរាបអីចឹងជំរាបបងប្អូនថាមកវិជ្រាបសេត្រួតអញ្ចឹងគួរទៅសេជំរាបនឹងចូលមកចងរោស្អាតអំបោមិនត្រូវទៅសេចូលដាក់ស្អាតរោស្អាតអំបោអត់ត្រូវទេព្រោះបងប្អូនថាមកវិរិះជ្រាបឬក៏បើកក្នុងវចនានុក្រមសំណេររឿងនឹងអត់ឃើញមានដល់មកទីនេះឃើញនឹងពីរមិនចេះបាទមូលហេតុអីទៅហ៎បើឲ្យបងប្អូនរើបងប្អូនតែខ្ញុំយកលំអងនេះហើយព្រោះអាងទៅលើអានេះត្រួតចុះសំណេរមួយនេះបងប្អូនធ្វើម៉េចបើវចនានុក្រមមានប្រើដែរអញ្ចឹងណាអញ្ចឹងសរុបមកវិញអ្វីដែលគោលការណ៍វចនានុក្រមដែលបានចែងបាទគោលការណ៍សំណេររាយត្រូវតែចាញ់រាយរឹសមកយើងនិយាយថារឹសចឹងណារឹសរាយគឺត្រូវតែចាញ់រាយរឹសត្រួតត្រូវតែចាញ់ត្រួតមកដល់កន្លែងនេះវាមានភាពមិនប្រក្រតីមួយកើតឡើងបានន័យថារឹសរាយសោះបែរជាចាញ់ត្រួតក៏បានចាញ់រាយក៏បានរឹសត្រួតសោះបែរជាចាញ់រាយក៏បានចាញ់ត្រួតក៏បានហើយនៅមានករណីដតីច្រើនពីនឹងទៀតតែខ្ញុំមិនលើកមកច្រើនពេកទេគោលបំណងគ្រាន់តែឲ្យដឹងអំពីអតកភាពរវាងគោលការណ៍ដែលបានចែងជារូបមន្តជាគោលការណ៍ហើយមកដល់កន្លែងនេះវាមានអប្រកតិភាពកើតឡើងឃើញណាវាមានអប្រកតិភាពកើតឡើងអញ្ចឹងបើសិនជាក្នុងករណីនឹងកើតមានយើងត្រូវដោះស្រាយយ៉ាងណាតែយើងអាចដោះស្រាយបានគឺបងប្អូនត្រូវទៅមើលនៅក្នុងគោលការណ៍មួយទៀតតើគោលការណ៍នោះចែងមកវាមានលក្ខណៈដូចថាខុសប្រកតិភាពដូចនៅក្នុងគោលការណ៍នេះដែរអត់ប្រសិនបើមានយើងឆ្លើយថាមានប្រសិនបើអត់យើងឆ្លើយថាអត់ណាតើគោលការណ៍នោះមានភាពត្រឹមត្រូវមុតគត់ខុសពីគោលការណ៍នេះយ៉ាងណាចំពោះការសរសេរសំណេរពាក្យជារេរជាត្រួតនឹងបាទ
អញ្ចឹងនៅក្នុងទីនេះខ្ញុំសូមបង្ហាញខ្លីប៉ុណ្ណឹងពាក់ព័ន្ធទៅនឹងគោលការណ៍ដែលមានចែងនៅក្នុងវចនានុក្រមហើយនេះគឺជាវីដេអូដែលខ្ញុំបង្ហាញអំពីភាពខុសប្រក្រតីជាមួយនឹងគោលការណ៍ដែលបានចែងបាទយើងទៅស្រាវជ្រាវទៅរត់ទៅរកគោលការណ៍មួយទៀតយកមកទៀងទាត់បាទបើទៀងទាត់ថាល្អជាងនេះអញ្ចឹងយើងដោះស្រាយគ្នាទៅយកតាមគោលការណ៍ល្អនឹងហើយយើងអត់អាចយកតាមគោលការណ៍នឹង 100% ទេបាទហើយចំពោះសំណេរសួរថាចុះបើវាមាន2អញ្ចឹងសេះមិនទៅសេះមួយណាត្រូវទៅបងប្អូនប្រើប្រាស់មួយណាក៏បានតាមការគួរណាពីព្រោះវចនានុក្រមលោកអនុញ្ញាតឲ្យប្រើបានទាំង2បងប្អូនចង់សរសេរមួយណាក៏បានប៉ុន្តែសួរថាមូលហេតុអីបានចេញសំណេរបែបនេះមូលហេតុអីបានចេញសំណេរបែបនេះអានឹងត្រូវហ៊ានទៅមុខទៀតក្នុងគោលការណ៍មួយទៀតមាននិយាយបាទគោលការណ៍ក្នុងវចនានុក្រមចែងតែត្រឹមថារាយចេញរាយត្រួតចេញត្រួតតែប៉ុណ្្នឹងឯងអត់មានចេញហួសពីហ្នឹងឯងបាទលក្ខណៈដែលប្លែកដោះស្រាយអត់បានហ្នឹងឯងឥឡូវសូមបញ្ចប់ខ្លីប៉ុណ្ណឹងណាហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតពាក់ព័ន្ធទៅនឹងគោលការណ៍ថ្មីគោលការណ៍អាស្រ័យផ្នែកឬក៏គោលការណ៍អីផ្សេងផ្សេងមកទៀតមកទៀងទាត់ជាមួយនឹងការសរសេរពាក្យជារេរីត្រួតហ្នឹងថាតើវាមានហេតុផលអីខ្លះនៅពីក្រោយហ្នឹងបាទអញ្ចឹងសូមជួបគ្នាប៉ុណ្ណឹងណាបាទសូមអរគុណសូមជម្រាបលា